អូនបាទរាដូមកហើយអឺផាវីនអើយសេវាល្អមែនទេមកបងប្រិមិត្តយើងមកសេវាផាវីនល្អណាស់ល្អណាស់ល្អណាស់ពិន្ទុ6បាត់ទៅហើយបាទណាបាទ6បាត់ទៅហើយបាទផាវីនបាទ6ទល់នឹង1បាទរាដូមកវិញហើយចាំមើលថាទល់មុខជាមួយរៀងល្អមើលប៉ុណ្ណាបងប្អូនបាទមកមួយទៀតអូយបាទពិន្ទុឡើង7ទល់នឹង1បាទយ៉ាងម៉េចហើយអត្តរេកប្រអប់បាទជាមួយនឹងតាប់បាទចាប់សេវាអត់បានទេបាទណាបាទចោះកដាលក៏ស៊ីចូល4គ្រាប់ហ្នឹងក៏កដាលបាទសេវាលើកចេញពីផាវីនបន្តផាវីនមកមួយអូចូលត្រង់រេកបាទចាប់ជើងបីជើង4បាទនេះលើកឲ្យរេកបាក់ខ្សែត្រង់ល្អមែនទែនបាទនេះបាទណាបាទរេកយ៉ាងម៉េចមកចាប់សេវាចង់កល់ទ្រូងលោតចាប់សេវាតែម្ដងជើងបីជើង4នោះបាទសេវាលើកទៅអូយតែសំណាញ់ដែរបាទតាប់បាទដូបាទកដោបាទតាប់ហើយបាទសេវាលើកមកឲ្យផាវីនបញ្ចូលកញ្ញាអូយបាទលើកឲ្យរីកបបច្ចេកទេសបងប្អូនអើយរ៉ាដូចាប់អត់ត្រូវទេបាទរ៉ាដូចាប់បាំងរីកមិនជាប់បាទរីកចាប់បាំងរ៉ាដូមិនជាប់បាទសិតតែកីឡាក៏លំដាប់បាំងដូចគ្នាបងប្អូនប្រិមិត្តបាទសេវាលើកទៅឲ្យបញ្ចូលឬក៏ចេញក្រៅបាទបាត់តាប់អាយយបាត់តាប់ថ្ងៃនេះតសវិញមែនទែនតែខូចសេវាច្រើនបាត់តាប់ថ្ងៃនេះបាទសេវាលើកពីផាវីនបញ្ចូលទៅណរាជបញ្ញាលើកឲ្យរាជចង់ត្រាវាក់លេងស្រះស្រះបញ្ចូលទៅណផាវីនបានលើកឲ្យផាវីនចេញក្រៅបាត់អូយផាវីនឲ្យសវេបាល់មកក្របនេះបានប៉ុន្តែបាទផ្ដាច់ចេញក្រៅបាទសេវាលើកចេញពីតាប់បន្ទុក1ទល់នឹង7បញ្ចូលទៅណរ៉ាដូស្អាតបាទនេះលើកឲ្យផាវីនល្អមែនទែនបាទសវ័នលើកមកអោយអូយអូយសវីសវីដល់ហើយលឿនដល់ម្លឹងលោកព្រះបាទឥឡូវនេះពិន្ទុ8ដូលេងមកដល់ហើយបាទ8ទល់1 8-1 បាទ8ទល់1បងណាបាទមកហើយតាប់ថ្ងៃនេះជួបខ្មោចហើយថ្ងៃនេះមកទៅបាទជួបខ្មោចហើយថ្ងៃនេះបាទចាប់សេវាអត់បានបាទនេះសុករ៉ាដូហ៎បាទបាទរៀងនៅតែសង្ហាដល់ដែររ៉ាដូស្រក1គីឡូអត់ដែរថ្លឹងហ្មងបាទគាត់ស្រក់ជាងមុនហ្នឹងល្អៗបងប្អូនអើយល្អៗណាស់ឥឡូវពងពេញបុកហាត់ផងបាទសុករ៉ាដូនឹងផាវីនពងពេញបុកហាត់បងណាបាទអញ្ចឹងឲ្យយើងឃើញថាសេវារបស់បាទផាវីនគឺច្បាស់មែនទែនបាទតាប់ណែមកជូល្អមែនទែនបាទតាប់បាទមកជូធ្នោល្អមែនទែនបាទនេះលើកឲ្យផាវីនចូលសវេអាយុយបាទនេះលើកឲ្យរីកបច្ចេកទេសមកក្រោយបាទល្អមែនទែនបាទចូលធ្នោអើយរ៉ាដូចាប់សេវាអត់បានទេបាទណាបាទរ៉ាដូចាប់សេវាអត់បានទេបាទចាប់ផ្ដើមហើយបាទចាប់ផ្ដើមហើយបាទសេវានេះមកចូលធ្នោមកវិញបាទនេះលើកឲ្យរ៉ាដូអូយរ៉ាដូអពីលើបាំងមកចេញក្រៅបាត់ហើយបាទរ៉ាដូបាទលេបន្ទុកអឺបាទមកហើយរ៉ាដូបាទចូលកញ្ញាំបាទនេះលើកឲ្យរ៉ាដូអឺអូយបាទចូលទ្រូងឬក៏ចូលដើមដែរមិញបាទតាប់សម្រាប់ពីផាវីនបាទទៅតែសំណាញ់បាទសម្រាប់មកអឺអូយចូលលីងក្រោយបាទរ៉ាដូប្រុងតែយកដែរប៉ុន្តែដកដៃចេញវិញបាល់នេះចូលបាទលីងក្រោយនៅវិញបាទសេវានេះបញ្ចូលត្រត់នៅទៀតអាយ៉ាយ៉ាប់ហើយយ៉ាប់ហើយជ្រែកជ្រោចបាត់ហើយជ្រែកជ្រោចហើយបន្ទុក7 8បាទ7ទៅដល់8ចូលស៊ីសេវាមួយទៀតហើយបងប្អូន
បន្ទប់8ស្មើ8ស្មើអាវិនមកទៅតែសំណាញ់បាទសវាមកចេញក្រៅបាត់ហើយបាត់តាប់បាទមកខាងដូបាទសវាលេចចេញពីផាវិនផាវិនណែឲ្យតែវាយចូលដឹងតែមិនងាយចាប់ទេបាទសវាផាវិននេះឲ្យតែចូលគឺមិនងាយចាប់តែម្ដងបងប្អូនបាទសវាលេចចេញពីផាវិនទៅមួយទៀតចូលត្រង់រាជមកវេក្រោយបាទនេះលើកឲ្យរាជរេកទូលបាំងសវេបានល្អមែនចាប់ដាក់ពីរ៉ាដូទៅវិញបាទបន្ទុក10បាត់ហើយ10ទល់នឹង8ផាវិនបាទសវាលើកទៅឲ្យពីផាវិនមកចូលកញ្ញារាជអូយលើកឲ្យរាជបោះសវាមកតែសំណាញ់ទៅឲ្យបាត់តាប់បាទសវាលើកទៅធ្ងន់ធ្ងន់មកចូលកញ្ញាបាទនេះលើកឲ្យតាប់តាប់អាយយកលោកសំណាញ់បាទយកបានពីរ៉ាដូបាទនេះបោះឲ្យផាវិនបាទបច្ចេកទេសចូលសវីបញ្ញាតាប់កែចូលរ៉ាដូចឹកទម្លាក់តែម្ដងបាទសេវាលើកទៅធ្ងន់ធ្ងន់ពីផាវិនមកចេញក្រៅបាទសេវាលើកនេះអូយបាទតែសំណាញ់ទៅឲ្យបាត់តាប់បាទសេវាលើកចេញពីផាវិនធ្ងន់ធ្ងន់មកចូលត្រារៀងបាទនេះលើកឲ្យរីករីកត្រាវែកលីបាទសេវាលើកនេះមកចេញក្រៅបាត់ហើយបាត់តាប់អូចូលត្រង់អត់នៅទេបាទផាវិននេះសេវាចូលអត់ប៉ាត់សំណាញ់ណាប៉ាត់សំណាញ់បាទសេវាមកចូលត្រង់ល្អមែនទែនបាទនេះលើកឲ្យផាវិនផាវិនលើបាំងមកក្រោយនេះបញ្ចេញក្រៅបាត់ហើយអាយុយបាទ9 11បាទដូតអាតាប់បាទចាប់បាំងរេកវាយសេវីវិញហើយបាទដូរោលេងហើយបាទរេកដូរោលេងវិញហើយប្រិមត្តយើងបាទឥឡូវសេវាលើកចេញពីបាល់នេះមកចូលធ្នាក់ល្អបាល់នេះដាក់ឲ្យផាវីនខ្សែត្រង់មួយនេះចេញទៀតចោលផាវីនបាទវាយបាល់ចេញក្រៅពីក្របណាបាទបាទបាល់លឿនអឺបាទសម្រាប់លើកចេញពីផាវីនមកទៅតែសំណាញ់ដែរហើយបាទសេវាមកចូលធ្នាក់ផាវីនបាទនេះលើកឲ្យរ៉ាដូរ៉ាដូគាត់វាយឆ្លាតណាស់បាទសវាលើកទៅពីផាវីនអូយឲ្យតែចូលគឺមិនងាយចាប់ទេបាទឲ្យតែចូលមិនងាយចាប់ទេនេះបាទបងប្អូនហើយមើល MMO យន្តណាស់មកលេងទូសាប់ម្ដង2មើលមើលអូមកតិចមើលមកមកតិចមើលកាត់ទូសាប់ម្ដង2មើល MMO ចូលលេងលេងដល់ហ្មងអ្ហាបាទចូលលេងលេងដល់ប្រហែលបាទសវាលើកលើកទៅអូស៊ីសេវាបាត់ហើយបងណាបាទបន្ទុក13ទល់នឹង10 13ទល់នឹង10បងប្អូន13ទល់10យ៉ាទេបងប្អូនអើយបាទបាទអេដមីនយុនបាទសវាលើកចេញពីផាវិនទៅមួយទៅចូលទៅរាជបាទនេះលើកអាចរាជរាជចោះពីលើបាំងហ្នឹងណាបាទចូលសវីអត់ទៅទេអរុនសវីផាវិនចាប់បានអត់ចាប់បានអត់សវីផាវិនបានណាលេងបានអត់ចាបាទសវាមកចូលទៅល្អមែនទែនបាល់នេះឲ្យរ៉ាដូអូយបាទផ្លុំអត់បានទេមកក្របនេះបាទសវាលើកចាំពីផាវីនចូលទៀតអត់ចូលទៀតអូយ14បាត់ទៅហើយ14បាត់ទៅហើយណាបាទ14ទល់នឹង10វ៉ាវបងប្អូនអើយបាទសេវាល្អម្លឹងម្លឹងលោកព្រះ
បាទស្អាតណាស់សេវានេះបាទទៅឲ្យពីផាវិនមួយទៀតចោះកដាលេស៊ីសេវាទីបាទឥឡូវនេះបញ្ចប់ការប្រកួតបាត់ទៅហើយបាទណាបាទចប់ការប្រកួតបាត់ទៅហើយបាទជ័យជំនះបានទៅសុករ៉ាដូផាវិនបាទយកឈ្នះសមត្ថរាជបាទដល់បន្ទុក15ទល់នឹង10គ្រាប់បាទណាបាទ